ពិភពលោកត្រូវបានញញីដោយជំងឺឆ្លង COVID-19 ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយពិភពលោកក៏បានត្រៀមខ្លួនសម្រាប់ទទួលយកបញ្ហាដ៏ធំមួយនេះដែរវាធ្វើឲ្យមានផលប៉ះពាល់ជាច្រើននៅគ្រប់បណ្ដាប្រទេសទាំងអស់ពីពិភពលោករួមផ្សំទាំងប្រទេសកម្ពុជារបស់យើងផងដែរនៅក្នុងកំឡុងពេលនេះមាន business ជាច្រើនត្រូវបានបិទប៉ុន្តែក៏មាន business មួយចំនួនតូចនៅក្នុង industry មួយចំនួនក៏ចាប់ផ្ដើមរីកចម្រើនកាន់តែខ្លាំងឡើងប៉ុន្តែដោយដែលសុភាសិតមួយបានពោលថា every success comes with price ភាពរីកចម្រើនទាំងអស់ក៏ត្រូវតែមានការខិតខំប្រឹងប្រែងដូចគ្នាដែរជាមួយគ្នានេះផងដែរ food delivery industry business ត្រូវបានទទួលនៅការគ្រប់គ្រងក៏ដូចជាសេវាកម្មហ្នឹងគឺកើនឡើងខ្ពស់ខ្លាំងមែនទែនក៏ប៉ុន្តែថ្នាក់ដឹកនាំឬក៏អ្នកដឹកនាំទាំងអស់នៅក្នុងស្ថាប័នប្រភេទនេះក៏មានទំនួលខុសត្រូវកាន់តែខ្ពស់ទៅផងដែរនៅក្នុងកំឡុងពេលដែលពិភពលោកជាពិសេសប្រទេសកម្ពុជាទាំងមូលត្រូវបានជួបប្រទះជាមួយនឹងវិបត្តិ COVID-19 ដែលជួបប្រទះជាមួយនឹងភាពមិនច្បាស់លាស់ជាច្រើននៅក្នុងការ operate business ហើយនៅក្នុងគណៈពេលនេះខ្ញុំខ្លួនឯងផ្ទាល់ក៏ស្ទើរតែមិនអាចយល់បានទាំងស្រុងថាតើក្នុងនាមជាថ្នាក់ដឹកនាំមួយរូបនៅក្នុងវិស័យមួយនេះត្រូវទទួលរងនៅសម្ពាធការងារទំនួលខុសត្រូវខ្ពស់ខ្លាំងប៉ុណ្ណានោះដែរដូច្នេះហើយបានជាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ទាំងអស់គ្នាទៅជួបជាមួយនឹងស្ត្រីដ៏អស្ចារ្យមួយរូបដែលជា Head of Operation of a company called Foodpanda my own sister អ្នកស្រីឡៃស៊ីហួងសួស្ដីអូនសួស្ដីបងសុខសប្បាយមិនដែរមករយៈនេះរវល់ការងារច្រើនអត់yes អាចថាមករយៈនេះដោយសារតែយើងមានការផ្លាស់ប្ដូរនៃជំងឺរីករាលដាលបន្ថែមចឹងក៏មានតម្រូវការបន្ថែមចឹង automatically គឺ a lot of operational expansion and issue ក៏វាកាត់ឡើងដំណើរគ្នាដែរបាទតាមពិតបងជឿជាក់ថាមានមនុស្សជាច្រើនបានស្គាល់សៀវហួងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយមកដល់ពេលបច្ចុប្បន្ននេះ not sure about that តែបច្ចុប្បន្ននេះបងគិតថាទាំងអស់គ្នាស្ទើរតែបានស្គាល់ Foodpanda ហើយសៀវហួងគឺជាមនុស្សមួយរូបដែលឈរពីក្រោយ operation ទាំងស្រុងទូទាំងប្រទេសកម្ពុជាផងដែរតែមុននឹងបងជជែកអំពី career path របស់សៀវហួងបងចង់ឲ្យទាំងអស់គ្នាជាពិសេសគឺបងប្អូនដែលជាទស្សនិកជនហ្នឹងហើយក៏ឪពុកម្ដាយផងដែរដែលគាត់មានកូនរបស់គាត់កំពុងតែសិក្សារៀនសូត្រហ្នឹងឲ្យបានស្ដាប់អំពីដំណើរការសិក្សារបស់សៀវហួងមុននឹងទៅដល់សៀវហួងមកក្នុងកំឡុងពេលនេះផងដែរនៅក្នុងថ្ងៃមួយបងចាំច្បាស់នៅកាលពីឆ្នាំមុននៅពេលដែលយើងធ្វើកម្មវិធី The Battle of Mind ជុំគ្នាសៀវហួងក៏ជា co-producer នៅក្នុងកម្មវិធីនឹងជាមួយបងនៅក្នុង final speech របស់បងបាននិយាយអំពីប្រវត្តិខ្លះរបស់សៀវហួងនៅក្នុងការសិក្សាពីប្រទេសខ្មែរទៅដល់ប្រទេសចិនពីប្រទេសអង់គ្លេសទៅដល់អេស្ប៉ាញពីបារាំងទៅដល់ប្រទេសផ្សេងៗទៀតបកមកប្រទេសកម្ពុជាវិញក្នុងទស្សនៈរបស់បង opinion របស់បងសៀវហួង probably has one of the coolest and most impressive academic journey thank you សៀវហួងអាចប្រាប់ទស្សនិកជនបានថែមទៀតទេថាពីដំណើរការសិក្សារបស់សៀវហួងបាននិយាយទៅគឺ I would call it more of a explorer or adventurer so បាននិយាយពីប្រវត្តិនៃការសិក្សាបន្តិចបន្តួចអញ្ចឹងការនៅប្រទេសកម្ពុជាគឺខ្ញុំរៀននៅសាកលវិទ្យាល័យ2គឺសាកលវិទ្យាល័យ UPP ដែលនៅ IFL ហ្នឹងជាសាស្ត្រអង់គ្លេសហើយនឹងនៅពុទ្ធិសាស្ត្រនៅក្នុងជំនាញសេដ្ឋកិច្ចនិងធុរកិច្ចបន្ទាប់មកគឺនៅក្នុងកំឡុងឆ្នាំទី3ខ្ញុំបានទទួលអាហារូបករណ៍ទៅប្រទេសបារាំងចំនួន1ឆ្នាំពី ICN Business School ដែលគាត់ partner ជាមួយនឹងសាកលវិទ្យាល័យពុទ្ធិសាស្ត្រអញ្ចឹងនៅពេលដែលតើនឹងវាជាលើកទី1ដែលថាយើង open your eyes to the world ព្រោះថាមុននឹងខ្ញុំឈានជើងទៅ exchange program មួយឆ្នាំនៅប្រទេសបារាំងហ្នឹងគឺខ្ញុំអត់ដែរទៅប្រទេសផ្សេងតែឯងទេគឺ mostly like family trip and stuff អញ្ចឹងវាជាជំហានទី1ដែលខ្ញុំបោះចេញពី comfort zone របស់ខ្ញុំនៅក្នុង objective មួយគឺខ្ញុំចង់ដឹងចង់ឮអត់មានអីដូចថាខ្ពង់ខ្ពស់អីឡើយគឺគ្រាន់តែយើងឆ្ងល់យើងចង់ដឹងចង់ឮយើងមានឱកាសហ្នឹងគឺយើងចាប់យកអញ្ចឹងបន្ទាប់ពីការផ្លាស់ប្ដូរ exchange program មួយឆ្នាំនៅប្រទេសបារាំងហ្នឹងគឺសឹងថា change my perspective change
how I look at the world from there so ចាប់ពីពេលហ្នឹងមកគឺខ្ញុំតែងតែមានគំនិតមួយគឺខ្ញុំចង់ explore more អញ្ចឹងនៅពេលដែលខ្ញុំបញ្ចប់បញ្ញាបត្រនៅប្រទេសបារាំងនៅក្នុងជំនាញ business administration គឺខ្ញុំត្រឡប់មកវិញហើយធ្វើការចំនួន1ឆ្នាំបន្ទាប់មកនៅពេលដែលពេលហ្នឹងក៏មានឱកាសមួយទៀតគឺ apply master degree ទៅប្រទេសទៅទីក្រុងសៀងហៃនៅប្រទេសចិនអញ្ចឹងខ្ញុំគិតថា yeah maybe it's another chance to explore another part of the world which is one of the biggest country in Asia អញ្ចឹងការទៅរៀននៅចិនហ្នឹងក៏ចៃដន្យអីគឺយើងបានចប់អាហារូបករណ៍ម្ដងទៀតហើយក៏ទៅរៀន MBA ហ្នឹងគឺចំនួន2ឆ្នាំអញ្ចឹងទៅក្នុងការរៀននៅប្រទេសចិននៅ Master Degree ហ្នឹងគឺខ្ញុំជ្រើសរើសយកភាសាចិនសុទ្ធមកន័យថាដោយសារខ្ញុំមានមូលដ្ឋានគ្រឹះក្នុងការនិយាយនឹងរៀនភាសាចិនស្រាប់អញ្ចឹងខ្ញុំជ្រើសរើសយកភាសាចិន instead of អង់គ្លេសដោយសារតែទី1គឺចង់ explore the cultures គឺថាបើសិនយើងនិយាយភាសាគេនៅក្នុង environment មួយសិតតែជនជាតិគេតែម្ដងតើយើងអាចរៀននៅចំណេះដឹងដែលវាកាន់តែ deep down into the societies and culture of that country instead of យើងរៀនអង់គ្លេសដែរដូចថាមិនមែនថាពីអត់ល្អទេប៉ុន្តែខ្ញុំចង់ explore another angle of it អញ្ចឹងនៅពេលដែលខ្ញុំសម្រេចចិត្តទៅខ្ញុំ design ពីការងារដែលខ្ញុំបានធ្វើ1ឆ្នាំហ្នឹងហើយខ្ញុំទៅរៀន2ឆ្នាំហ្នឹងនៅក្នុងកំឡុងពេល2ឆ្នាំហ្នឹងដោយសារតែវាជា MBA Master Degree អញ្ចឹងយើងមានពេលរៀនហើយក៏យើងមានពេលមួយចំនួនដែលយើងអាចតាមពិតធ្វើអីផ្សេងបានអញ្ចឹងខ្ញុំយកពេលហ្នឹងទៅធ្វើ apply ជា internship និងធ្វើការនៅក្រុមហ៊ុនអញ្ចឹងបន្ទាប់ពីបញ្ចប់ការសិក្សា MBA នឹងហើយក៏ខ្ញុំបន្តនៅធ្វើការ full time នៅប្រទេសចិនហ្នឹងចំនួន1ឆ្នាំទៀតបន្ទាប់មកនៅក្នុងកំឡុងការធ្វើការនៅក្នុង1ឆ្នាំហ្នឹងក៏មានឱកាសមួយទៀតដែលដូចថា accidentally ខ្ញុំឃើញគឺ Erasmus program របស់សហភាពអឺរ៉ុបដែលមានឈ្មោះថា Masters in Global Markets and local creativities អញ្ចឹង master ហ្នឹងគឺ program ហ្នឹងចែកចេញជា2ឆ្នាំប៉ុន្តែឲ្យយើងទៅដល់ទៅ3ទៅ4ប្រទេសនៅក្នុងហ្នឹងមានចាប់ពីដំបូងគឺប្រទេសអង់គ្លេសអេស្ប៉ាញណេធើឡែនហើយនិងអាល្លឺម៉ង់បាទអញ្ចឹងបានន័យថានៅក្នុងសាកលវិទ្យាល័យ3 4ហ្នឹងគឺយើងត្រូវ focus លើជំនាញផ្សេងគ្នាប៉ុន្តែនៅក្រោម umbrella តែមួយគឺ global markets local creativities អញ្ចឹងនៅក្នុងនឹងចំនួន2ឆ្នាំហ្នឹងគឺខ្ញុំត្រូវបដូរផ្ទះរហូតពីសុំ visa នៅអង់គ្លេសទៅដល់អេស្ប៉ាញអាល្លឺម៉ង់អីចឹងទៅអញ្ចឹងបានន័យថានៅក្នុងខ្ញុំដូច backpacker អញ្ចឹងនៅក្នុង2ឆ្នាំហ្នឹងគឺយើងដើរទៅរៀននិង explore នៅប្រទេសមួយបន្ទាប់មកយើងនៅបានកន្លះឆ្នាំឬក៏3ខែឬក៏ជួនកាលវាលើសនឹងតិចតួចយើងដូរទៅប្រទេសមួយទៀតអញ្ចឹងបាននិយាយឲ្យសរុបទៅ all this experience ខ្ញុំគិតថាវាអាចថាមិនមែនជាការសិក្សាសុទ្ធទេវាជា adventure របស់ខ្ញុំផ្ទាល់លាយជាមួយនឹងការដែលយើងរៀននៅក្នុងថ្នាក់រៀននៅក្នុងសង្គមហើយនឹងមួយទៀតគឺការធ្វើការនៅក្នុងប្រទេសផ្សេងនឹងតែម្ដងហ្នឹងហើយមកប្រហែលជារៀងវែងបន្តិចអត់វែងទេតែខំសង្ខេបតែប៉ុណ្្នឹងជាហេតុផលដែលបងហ៊ាននិយាយថា Sivhuang have probably one of the coolest and most impressive experiences ហ្នឹងសង្ខេបមកមែនទេសង្ខេបSivhuang បងគិតថាការសិក្សាទាំងអស់នេះបើស្ដាប់មើលទៅដូចជា cool មែនប៉ុន្តែក៏វាអត់ងាយស្រួលដែរតើមានហេតុផលអ្វីមានរបស់អ្វីឬក៏មាននរណាម្នាក់ដែល influence Sivhuang ឲ្យ really take that education so seriously and work so hard for it ចឹងបាទបើថាជានរណាម្នាក់តែម្ដងខ្ញុំប្រហែលជាអត់មានជា role model អីជាក់លាក់ទេប៉ុន្តែខ្ញុំគិតថាអ្នកដែល influence ខ្ញុំឲ្យឈានទៅjourney របៀបហ្នឹងគឺប៉ាម៉ាក់ខ្ញុំអញ្ចឹងបានន័យថាតាមពិតពួកគាត់កាលពីមុន in the previous generation ពួកគាត់អត់មាន those opportunity ដូចការជំនាន់ខ្ញុំឬក៏ជំនាន់ក្មេងៗឥឡូវទេប៉ុន្តែខ្ញុំឃើញថាពួកគាត់ទោះបីជាអត់សូវមានឱកាសក៏ដោយក៏ពួកគាត់ខំប្រឹងរក
នៅគ្រប់ឱកាសដើម្បីឲ្យតែបានរៀនដូចថាខ្ញុំឮប៉ាខ្ញុំពីក្មេងគាត់អត់សូវមានថវិកាឬក៏ជីវភាពអត់សូវល្អដើម្បីទៅរៀនមែនតែគាត់នៅតែខំប្រឹងទៅលួចរៀនឬក៏ដូចថាគេរៀននៅក្នុងថ្នាក់អញ្ចឹងទៅគាត់ទៅលួចស្ដាប់នៅក្រោមដើមឈើអីចឹងទៅ so I value all of this kind of attitudes and commitment to education ហើយខ្ញុំឃើញថានៅពេលដែលខ្ញុំធំឡើងរៀងដូចថាយើងដឹងក្តីអញ្ចឹងទៅនៅពេលដែលប៉ាម៉ាក់ខ្ញុំគាត់និយាយពីដំណើររឿងទាំងអស់ហ្នឹង how hard they are to strive to get different knowledge ហើយបន្ទាប់មកយើងឃើញថាពួកគាត់បានប្រើប្រាស់ចំណេះដឹងទាំងអស់ហ្នឹងនៅក្នុងការធ្វើអាជីវភាពក្រុមគ្រួសារហើយផ្គត់ផ្គង់ខ្ញុំមួយបងប្រុសខ្ញុំហ្នឹងបាននិយាយថាគឺ like more than enough បានដោយសារតែចំណេះវិជ្ជាដែលគាត់មាន so from there I think it's influenced me to value education ប៉ុន្តែបើនិយាយតាមត្រង់ទៅពីដំបូងក៏គាត់បារម្ភដែរនៅពេលដែលកូនស្រីម្នាក់ទៅដល់ប្រទេសបារាំងតែឯងដូចថាអត់មានគាត់នៅក្បែរបើសិនជាមានរឿងអីចឹងទៅថាធ្វើមិនហើយខ្ញុំពិតជាមានរឿងច្រើនមែនដែលកើតឡើងនៅពេលដែលខ្ញុំទៅនៅម្នាក់ឯងនឹងគឺថាខ្ញុំពវៀន10ថ្ងៃលើកទី1វគ្គកាត់លើកទី1អីសិតតែនៅប្រទេសផ្សេងហើយក៏អត់នៅក្បែរខ្លួនខ្ញុំដូចថាមើលថែអីដូចយើងនៅជាប់គ្នាប៉ុន្តែនៅពេលដែលយើងឆ្លងកាត់ឧបសគ្គហ្នឹងពីម្ដងទៅម្ដងហើយយើងដោះស្រាយខ្លួនឯងបានវាធ្វើឲ្យយើងកាន់តែទី1យើងកាន់តែមាន independent មាន confident ទៅលើខ្លួនឯងនៅក្នុងការឆ្លងកាត់ឧបសគ្គទាំងអស់ហ្នឹងឬក៏ even dare to take more risk because you know that you will handle it បានដូចថា confident ហ្នឹងកើនឡើងហើយ at the same time ប៉ាម៉ាក់យើងនៅពេលដែលឃើញយើងឆ្លងកាត់ឧបសគ្គទាំងអស់ហ្នឹងបានគាត់ក៏មានអារម្មណ៍មួយថាសប្បាយចិត្តហើយដូចថា relief កូនខ្ញុំធំហើយអាចដោះស្រាយបញ្ហាអាចឆ្លងកាត់រឿងរ៉ាវទាំងអស់ហ្នឹងដោយខ្លួនឯងបានដែលមិនចាំបាច់គាត់នៅក្បែររហូតអីចឹងណាជាខ្ញុំគិតថានៅពេលដែលខ្ញុំឆ្លងកាត់ឧបសគ្គមួយខ្ញុំ handle វាបាន to me and to my family it's all a milestone and achievement ចឹងយើងនៅពេលដែលឆ្លងកាត់មួយហើយយើងធ្វើបានសម្រាប់យើងចេះចង់ឆ្លងកាត់មួយទៀត so you keep exploring but you at the same time you build your confidence to explore all those things and then you get the result and achievement and satisfactions out of it it's beautiful វាស្រស់បំព្រងខ្លាំងមែនទែនដែលពីចំណន់មួយទៅចំណន់មួយពីម៉ាក់ប៉ារបស់សិហួងមកកាន់នរណែផ្ទាល់ពួកគាត់ embrace education នឹងហើយសិហួងខ្លួនឯងផ្ទាល់ឃើញតម្លៃនឹងទៀតឃើញតម្លៃឪពុកម្ដាយខ្លួនឯងខិតខំប្រឹងប្រែងរៀនហើយយកចំណេះហ្នឹងមកមិនត្រឹមតែដើម្បីជីវភាពគ្រួសារប៉ុន្តែមាន impact មានជា model ដ៏ល្អមួយសម្រាប់កូនហើយសិហួងជ្រើសរើសយកអាហ្នឹងដោយខ្លួនឯងផ្ទាល់បន្ថែមទៀតដោយទឹកចិត្តរបស់យើងផ្ទាល់តើសិហួងមានអីដែលជាសារទៅកាន់ក្មេងៗសម័យឥឡូវព្រោះបងឃើញសម័យឥឡូវក្មេងៗជាច្រើនគាត់ influence ដោយ what we call shortcut to success ទៅជោគជ័យឲ្យលឿនជួនកាលមិនបាច់រៀនខ្ពស់ពេកក៏បានដែរក៏ជោគជ័យខ្លាំងដែរអាចឈប់រៀនហ្មងក៏បាន whatever អញ្ចឹងណាបង is not a is not against any type of success way to, road to success ប៉ុន្តែបងក៏គិតថាតម្លៃនៅក្នុងការអប់រំនេះមានតម្លៃខ្ពស់ខ្លាំងមែនទែនជាក់ស្ដែងតាំងពីម៉ាក់ប៉ាសិហួងមកសិហួងផ្ទាល់ជាឧទាហរណ៍ឲ្យស្រាប់អញ្ចឹងមុនមានអីដែលជា message ទៅកាន់ពួកគាត់ទេ message ទៅកាន់ក្មេងៗខ្ញុំគិតថា our young generation គឺថាក្មេងៗជំនាន់ឥឡូវតាមពិតគាត់សំណាងជាងគឺថាចំនួនពួកយើងឆ្ងាយដោយសារអីដោយសារតែ all the development of the infrastructures of the internet actually តាំងពីគាត់នៅក្មេងគឺគាត់ឃើញនៅពិភពខាងក្រៅបានច្រើនហើយទៅតាម Google តាម YouTube តាមទូរស័ព្ទតាមកុំព្យូទ័រអញ្ចឹងគាត់ exposed to all those very exciting and sometimes very new to them already even before they actually step out to get to know it អញ្ចឹងមកថា information គឺវាច្រើនអញ្ចឹងទៅពេលដែល information ច្រើនក៏ actually វាធ្វើឲ្យទៅពេលដែលទៅដល់គាត់គាត់អាចមានអារម្មណ៍មួយថាតើគាត់ទទួលទាំងអស់ហ្នឹងបានម្ដងទាំងអស់ឬក៏ដូចថា step by step ប៉ុន្តែខ្ញុំចាប់អារម្មណ៍ឃើញថាsome of them នៅពេលដែល information ហ្នឹងវា overwhelm ពេកគាត់អត់ទាន់អាចដូចថា have the logic to arrange it អញ្ចឹង
វាធ្វើឲ្យដូចបងឯងបាននិយាយចឹងនៅពេលដែលឧទាហរណ៍ថាគាត់នៅត្រឹមអាយុ15ឆ្នាំឧទាហរណ៍ប៉ុន្តែគាត់លឺsuccessful entrepreneur ណាដែលគាត់អាយុ40ឆ្នាំនិយាយពី business journey របស់គាត់ឬក៏ពី success របស់គាត់ប៉ុន្តែ it's all about the good things sometimes people don't talk about good and bad like sometimes they focus on the good things sometimes they focus on the challenge right ប៉ុន្តែនៅពេលដែលយើងអត់ទាន់បានឆ្លងនៅ experience ដែលគាត់ឆ្លងបាន40ឆ្នាំនៅពេលដែលយើង take those information យើងឮមែនយើងយល់មែនប៉ុន្តែ it's like a surface to it ចឹងយើងអត់ទាន់ដឹងស៊ីជម្រៅទេហើយនៅពេលដែលគ្រាន់តែស្ដាប់យើងអត់ទាន់ដឹងស៊ីជម្រៅហើយយើងអត់ទាន់ឆ្លងកាត់វាទៀតយើងដឹងថា context ហ្នឹងតើគាត់ឆ្លងកាត់អីខ្លះដើម្បីទៅដល់ភាពជោគជ័យហ្នឹងយើងដឹងថាអូខេគាត់ធ្វើអញ្ចឹងគាត់ជោគជ័យអញ្ចឹងបើសិនយើងធ្វើដែរយើងជោគជ័យដែរអត់ so I think this kind of perception ឬក៏ mindset ដែលទទួល information ទាំងអស់ហ្នឹងwe need to be very careful actually នៅពេលដែលយើង expose to too many things you have to have your own judgment what thing that you can take right now what thing that you should give it time to explore more in order to digest the meaning of it and the value of it ហើយមានរឿងច្រើនណាស់តាមពិត the result the outcome it's not just what you should aim for it's actually the journey and the experience ដែលយើងធ្វើ along the way ហ្នឹងដែលវាបង្កើតជា meaningful memories meaningful value ទៅឲ្យយើងខ្លួនឯងដែលបង្កើតឲ្យ we become who we are in the future and ទាំងអស់ហ្នឹងវាអត់មានខ្ញុំគិតថាវាអត់មាន shortcut ទេដូចយើងធ្វើម្ហូបចឹងដល់យើងថាយើងខសាច់ជ្រូកបើសិនជាយើងចង់ឲ្យវាឆាប់ឆ្អិនមានឲ្យយើងដាក់ភ្លើងឲ្យខ្លាំងប៉ុន្តែសួរថាវាឆ្ងាញ់ដូចយើងដាក់ភ្លើងតិចតិចរងាស់វាឲ្យវាចេញជាតិអត់ចឹងខ្ញុំគិតថា it's the same education ឬក៏ life experience it takes time for you to go through it digest it so that you absorb the value and meaning of it rather than just skip to the end of the result and just see the result so that យើង skip អាទាំងអស់ហ្នឹងយើងលែងយល់យើងលែងដឹងពី meaning របស់វាយើងគ្រាន់តែបាន result ហ្នឹងក៏វាអត់មានន័យរបស់យើងខ្លួនឯងដែរ I think that's maybe something that we have to be careful but it's also a good thing because you got to expose so many things so what you have to learn is to know how to digest it and pick what is right for you បងគិតថាដំបូងមាននឹងគឺល្អខ្លាំងមែនទែនអាចថាជាសារក្រានរំលឹករបស់គាត់មួយផងដែរអញ្ចឹងដើម្បីបញ្ជាក់ថាadvice នឹងល្អខ្លាំងបងចង់ឲ្យសិហួងប្រាប់ពីដំណើរការងារបន្តិចពី career path របស់សិហួងព្រោះបងគិតបងដឹងថាហើយទាំងអស់នេះក៏គួរតែដឹងថាមិនមែនសុក you come into the positions you sit on right now ដែរ is a long journey like you said a series of experience ចឹងអាចប្រាប់បងត្រួសបានទេអំពីដំណើរខ្ញុំគិតថាវាដូច education ខ្ញុំដែរ my work experience is also very diverse so my very first job គឺនៅធនាគារបាទអញ្ចឹងគឺខ្ញុំកាន់ខាង commercial and corporate loan អញ្ចឹងពេលហ្នឹងគឺ it's more about financial analysis business analysis and then it's more of a corporate too because you know bank right ចឹងនឹងជាការងារទី1របស់ខ្ញុំប៉ុន្តែនៅពេលដែលខ្ញុំធ្វើទៅរៀននៅសៀងហៃ MBA ហ្នឹងបន្ទាប់មកគឺអ្វីដែលខ្ញុំធ្វើ as my second job គឺ more on anti counterfeiting technology អញ្ចឹង what is anti counterfeiting technology just a brief context គឺជា technology មួយដែលអាច verify ថារបស់ហ្នឹងគឺផលិតដោយក្រុមហ៊ុនពិតឬក៏អត់អញ្ចឹងពេលហ្នឹងគឺនៅចិនហ្នឹងគឺ support ទៅដោយ fake products so what we focus on by then គឺម្សៅទឹកដោះគោដែលពេលហ្នឹងដូចថាគេមានយកធុងម្សៅទឹកដោះគោដែលចោលហ្នឹងយកទៅច្រកអីផ្សេងហើយទៅ seal ទៅលក់ but it's a fake product អញ្ចឹងយើងធ្វើមិនដើម្បី verify អាហ្នឹងបានអញ្ចឹងយើងមាន NFC technology មួយដែល is a Russian companyដែល work ជាមួយនឹង Chinese government ដើម្បីបង្កើត technology នឹងឡើងអញ្ចឹងនៅក្នុងហ្នឹងខ្ញុំដើរតួជា project manager ម្នាក់ដែល responsible ទៅលើថា how to use that technology in this commerce sector ហើយ roll it out to the industry to apply it អញ្ចឹងពេលហ្នឹងគឺខ្ញុំបង្កើតជា e-commerce platform ដើម្បី
prove ដោយយក product ទាំងអស់ហ្នឹងequip with the technology and test the market ដើម្បី collect data ទៅឲ្យ the bigger companies to know and verify that this is what the markets want, what the customers want. And so នៅពេលហ្នឹងគឺខ្ញុំបានន័យថាខ្ញុំរៀង engage more ទៅលើ both e-commerce and anti-counterfeiting technology which is an innovation បន្ទាប់មកនៅពេលដែលខ្ញុំទៅអឺរ៉ុបនៅ journey របស់អឺរ៉ុបហ្នឹងមានការងារមួយដែលខ្ញុំគិតថាវា relate ទៅអីដែលខ្ញុំធ្វើដែរគឺពាក់ព័ន្ធជាមួយនឹង community currency វិញអញ្ចឹងពេលហ្នឹងនៅប្រទេសអេស្ប៉ាញគឺgovernment គេមាន project មួយដែលនៅ community ហ្នឹងគឺគេធ្វើ co-working space for free ដើម្បី increase and encourage entrepreneurship spirit របស់ community ប៉ុន្តែពេលហ្នឹងគឺគាត់ធ្វើ free ពេកគឺគាត់មានតែ time sheet ឧទាហរណ៍ថាដើម្បីមកប្រើប្រាស់ co-working space ហ្នឹងគឺយើងត្រូវចំណាយពេលប្រហែលដើម្បី devote ទៅ society វិញដើម្បីមកប្រើហ្នឹងបានប្រហែលម៉ោងវិញប៉ុន្តែ it was very manual and we are so productive អញ្ចឹងខ្ញុំ I need to kind of provide recommendation and see what can be better so I thought of using the community currency ដែលគាត់អាច earn ពីអីដែលគាត់បានធ្វើទៅ society ហើយយកមក use នៅ co-working space វិញអញ្ចឹងវាជា technology មួយដែលពាក់ព័ន្ធជាមួយនឹង financial technology ដែរthen នៅពេលដែលខ្ញុំវាកខ្ញុំមកខ្មែរបានប្រហែលជាប្រហែលខែហ្នឹងក៏ខ្ញុំមានឱកាស get into the bank again like just for several months ប៉ុន្តែហ្នឹងពេលហ្នឹងគឺខ្ញុំកាន់ខាង product and strategy manager នៅក្នុងហ្នឹងទៅលើ card department មួយដែលគាត់ roll out គេហៅអី NFC ដែរប៉ុន្តែ NFC ទៅលើកាតដែលយើងប្រើរាល់ថ្ងៃតែយើងដូចថាទៅ purchase អីគេយើងអត់អាចយើងមិនចាំបាច់សូគេយើងគ្រាន់តែប្រើ tab ទេអញ្ចឹង bank គេត្រូវ roll out ដំណឹងអញ្ចឹងខ្ញុំត្រូវធ្វើការជាមួយនឹងខាង product and ខាង NBC ដើម្បី file report and also analyze the different thing ដើម្បីឲ្យ technology ហ្នឹងបាន roll out បានSo it's another related technology ប៉ុន្តែ use in a different field ដល់ពេលខ្ញុំ back ទៅអឺរ៉ុបវិញ I was doing different projects ប៉ុន្តែបើខ្ញុំនិយាយទៅវាជាចប់ទេអញ្ចឹង then my នៅពេលដែលខ្ញុំ back មកខ្មែរវិញ my full time job my first full time job ហ្នឹងគឺទៅលើ financial technology ដដែលគឺទៅលើដូចថា online payment gateway and also card management system ដែលយើងបង្កើតវាឡើងជួយសម្រួលទៅលើ financial transaction online ដែល not totally dependent លើ bank គឺយើងចង់បង្កើត more function that is more user friendly ទៅឲ្យ our population ដែលគាត់ is mostly unbanked so it's another financial technology ប៉ុន្តែ used in a broader field and then now yes I moved to food delivery company. It's a mobile technology, but it also linked to e-commerce. It also linked to financial technology. So I think my work experience is more of like related to innovation mostly. But it's been used in a different sectors and different fields. But then all the knowledge can be combined together in a way that I still think it's very well-rounded. Butបើថាខ្ញុំបកកាអីហ្មងចេះអីហ្មងខ្ញុំក៏អត់ដឹងថាខ្ញុំចេះអីដែរ Actually you just make me feel like my life experience now is a little less exciting when I hear that រៀងចាប់ឆាយតិចហ្មងរៀងចាប់ឆាយ It's interesting it's you know it's exciting it's like an adventure like មិនបាននិយាយមកអញ្ចឹងណា That's why I feel less excited about my journey Yeah, but the best part of all the journey is you get to meet different people. Yeah. You get to see different angles of different things. Yeah. You got to involve with both private sector, public sectors, and also government sectors. So right. It's like a good journey that you kind of get to know different experience. Yeah. But it depends on you how you would like to digest all of it too. So in terms of involvement, talk about specifically Foodpanda.
how did you get involved into Foodpanda how Sivhuang get right away into the head operations position ឬក៏ you have to so it was in the right before the pandemic periods and I think the delivery business was booming so I saw this as a good opportunity so I decided to join I first joined as a head of logistics not head of operations right so head of logistics I mainly responsible for the performance of the logistics operations as a whole meaning from when you place the orders like customer place the order till orders is alert to vendors and then vendor has to prepare the food and then rider has to go pick it up and deliver it back to the customer so this whole flow when you say about it, it's very simple right but actually the coordinations and the operation of it because you not only just deal with people which are stakeholders like vendors, customers, riders you also have to deal with the systems which related to technology again so how you use the system to automate and to smoothen all this process where our people are the one who deliver the service on the ground but it's the system who control all of this flow so it was head of logistics at first which focused mainly on that and then after I think 4 months I was promoted into head of operations where I have to handle more department including vendor operations data department fraud department and also oversee product department as well. Yep. I see. So once again, it's another journey, even in the Foodpanda itself, right? It's like the second phase right now. Yeah. ឥឡូវបងសួរតាក់ទងមួយនឹង during the crisis period ម្ដងព្រោះកាលហ្នឹងពីបងចេញពីខ្មែរទៅ and then there was a lockdown right and yeah, Bong got the privilege to talk to you during that time too, even in the phone, about your roles and responsibility that feel so overwhelmed, right? Yeah. But តែបងដឹងថាធ្វើទៅបើតែបងបានស្ដាប់ហើយបើជជែកមួយនៅសួងខ្លះប៉ុន្តែបង would never ever fully understand and feel the intensity and responsibility you have to bear, right? So give me the taste of it. It's hard to explain. I think there are 2 factors. First, because I just joined. Yeah. បានថានៅពេលដែលខ្ញុំ join ភ្លាមហ្នឹងគឺ it's the pandemic happening. អញ្ចឹងទីមួយគឺយើងអត់ទាន់ get used to the work itself ទេ join ភ្លាមគឺយើងអត់ទាន់ដឹងថា okay what is what exactly. Right. You need some time to learn and know what is going on first, right? But I don't have that period. នៅពេលដែលខ្ញុំចូលទៅដល់គឺ pandemic happening and then of course you have to twist operation immediately to accommodate all the changes ហើយទី2 it's new this issue they got this challenge it's not like oh before វាមានទេអញ្ចឹងឥឡូវយើងដឹងថា at least វាមាន sample ហើយយើងត្រូវធ្វើមិន this is totally new to everyone ហើយខ្ញុំ new to the company ហើយខ្ញុំ everyone is new to the situation so I was like kind of overwhelmed really ប៉ុន្តែ the second part so the first part is about I've just first experienced all of this so I haven't really get to know and familiarize with everything secondly គឺ because នៅពេលហ្នឹង pandemic យើងក៏អត់ទាន់ដូចថាឥឡូវ our country has a more stable policy កាលពីដំបូងហ្នឹង our country is also testing the policy អញ្ចឹងគាត់ roll out different policy in a very frequent ways ដូចថា unexpected unexpected តែខ្ញុំចាំថាពេលហ្នឹងខ្ញុំមួយអាទិត្យអីមាន policy change 3 ដងហើយជួនកាលពេលយប់ឡើងម៉ោង 2:10 มันគាត់ change I know I understand like why it has to be done so urgently like that ប៉ុន្តែ in order to cope with it គឺយើងត្រូវតែ responsive មែនតើ so I think it was a very tough first challenge ដែលខ្ញុំ encounter នៅពេលដែលខ្ញុំ first join ដែលគេហៅថា
យើងឆ្លងផុតឧបសគ្គហ្នឹងហើយដូចអត់មានអីជាឧបសគ្គទៀតyeah but I'm so grateful to the team and everyone that support me at that time that together with me សឹងថាពីព្រឹកដល់យប់មកអត់មានពេល like សម្រាប់មែនតើដោយសារយើងត្រូវ keep changing everything and adapt to it especially with our stakeholders too ហាងគាត់នៅក្នុងកន្លែងបិទអញ្ចឹងយើងត្រូវធ្វើម៉េច rider តើគេឲ្យគាត់ដឹកចូលកន្លែងណាខ្លះអញ្ចឹងយើងត្រូវ inform គាត់មិនហើយមួយទៀតដើម្បីការពារសុវត្ថិភាពរបស់ពួកគាត់តើយើងត្រូវធ្វើមិនដែរយើងត្រូវ provide អីគេខ្លះទៅឲ្យពួកគាត់យើងត្រូវប្រាប់ពួកគាត់ពីវិធីការពារខ្លួនមិនពួកអីពេលដំបូងហ្នឹងពួកគាត់ក៏អត់សូវដឹងថាការពារខ្លួនមិនដែរ like not only riders but everyone ឥឡូវគឺយើងទាំងអស់គ្នាដឹងហើយថាត្រូវពាក់ម៉ាស់ត្រូវបាញ់អាកលពេលពីដំបូងគឺអត់ទាន់ជ្រាបដល់ថ្នាក់ហ្នឹងទេអញ្ចឹងយើងត្រូវ ensure quality ដូចថា safety របស់គាត់ and also family របស់គាត់នៅពេលដែលយើងចង់give all of those support and demand ទៅឲ្យ customer របស់យើងអញ្ចឹងI think all of those combined, yeah, you're right, it made me overwhelmed. But then now looking back to it, I also felt grateful to be able to overcome that. And yeah, actually it was a very good experience to go through, and it made me believe that a food delivery company is really one of the like tough and fast changing industry ever because you have to change every time to adapt to the environment. Yep. បងខ្លួនឯងក៏មានសំណាងឃើញប្អូនឆ្លងកាត់ Yeah so សិហុំបាននិយាយមួយបងតាក់ទងជាមួយនឹង your responsibilities to work with the team especially like in terms of the crisis in terms of the uncertainty the instant changing of the policies and everything បងចង់ដឹងថាអារម្មណ៍នៅពេលហ្នឹង how does it feel មានអារម្មណ៍បែបណានៅពេលដែលការងាររបស់មនុស្សរាប់រយនាក់បើមិនជាពាន់នាក់ទេការងាររបស់មនុស្សរាប់រយនាក់គឺជាពិសេសគឺតាក់ទងជាមួយនឹងsafety របស់ពួកគាត់សុខុមាលភាពរបស់ពួកគាត់ដែលធ្វើការងារក្នុងការដឹកនាំរបស់យើងសុវត្ថិភាពរបស់ពួកគាត់ហើយនឹង stability នៃការងាររបស់ពួកគាត់ស្ថិតនៅលើ decision របស់ Sivhuang how does it feel like overwhelmed it's a I would say ដូចយើងអត់អាចខុសបានអារម្មណ៍មួយហ្នឹងដោយសារតែ yeah you're right it's not just hundreds it's thousands of them and បើសិនជារាប់ទាំង vendor ទៀតវាអាចចូល10000នាក់អញ្ចឹងthe operation we are okay it's different from when you do research ការយើងនៅពេលដែលយើងធ្វើ stage យើងធ្វើ research យើងធ្វើអីយើងអាចមាន draft ហើយយើងអាចកែវាពីម្ដងទៅម្ដងពីម្ដងទៅម្ដងដើម្បី perfectionize it but in operations actually you don't have a chance to test especially when you are in a crisis and you have to handle it you cannot like ខ្ញុំមកដឹងថាគួរធ្វើមិនចាឥឡូវខ្ញុំមានទី1ទី2ទី3ខ្ញុំអាច test 3នឹងបានអត់ you don't have time to do it so you have to really take the responsibility and make up a decision that you think and you believe would work but at the same time of course everyone knows that there is no perfect solution at that time but at least try to go with the one that if it fails you still can bear the risk and adapt the strategy instantly so I think it's the reason why the team not just me but the team and the whole company is in a situation where you can't really rest or sleep at night because your brain keep thinking like what can be happening and what can go wrong and what you're afraid is the next day nothing can go right so I think that feeling is more on trying to ensure that at least things work the way it's supposed to be although it's not perfect but it doesn't crack we are បាច់ចង្វាក់កន្លែងណាមួយ at least យើងត្រូវតែ keep monitoring it ដូចថាតែប៉ុន្តែខ្ញុំអត់សូវចេះអានព័ត៌មានមែនទេ to be honest ខ្ញុំអត់សូវតាមដានព័ត៌មានទេតែមកហឹកហ្នឹងគឺខ្ញុំចូលទៅអានព័ត៌មានគ្រប់ channel ដោយសារតែ
information collecting the information ទីមួយវាសំខាន់ដោយសារ information keep changing ទីពីរ your decision is depending on those information ដែលយើងទទួលបានអញ្ចឹងបើសិនយើងទទួលបាន information នឹងហើយវាឧទាហរណ៍ថាអត់ត្រូវទៀត because ពេលហ្នឹងដូចថាយើងអត់ទាន់មាន page verify អីច្បាស់លាស់ពីដំបូងអញ្ចឹង information វា come from different sources យើងអត់ដឹងថាមួយណាត្រូវមួយណាខុសទេឧទាហរណ៍ថា all rider គាត់អាចចូលតំបន់នេះបានអត់អាចចូលតំបន់នេះបានយើងអត់ដឹងថាតំបន់ណាឲ្យពិតប្រាកដទេ so you have to try to collect all those information ដូច feel ខ្លួនឯងដូច FBI អញ្ចឹងហើយនៅពេលដែលយើង collect information នឹងហើយតើយើងត្រូវធ្វើម៉េចបន្ទាប់នៅពេលយើងដឹងថាអូខេវានឹងអញ្ចឹង so I think yeah that is more on a feeling that you have to ensure things is working ហើយ try to spot បើសិនជាមានកន្លែងណាដែលថាអូអត់ស្រួលហើយយើងត្រូវកែវាមិនភ្លាមអត់អាចអង្គុយគិតវាពីថ្ងៃទៅធ្វើ research ពីថ្ងៃទេ so I think your decision has to be quick but has to be also very responsible because if anything go wrong many people will be in trouble yeah it wasn't easy isn't it it was not at all ជាងបងធ្វើឲ្យសំណួរកាន់តែពិបាកតិចទៀត so how does it feel where thousands if not millions of people well-being like heavily rely on the quality of the works that the men and women work under your supervision has to deliver it while you have to deal with the policies and uncertainty that has to be put in place by the government during the crisis បើសិនជាខ្ញុំប្រៀបធៀបបាន to make it easy កុំឲ្យថា topic យើងវា intense ពេកដូចថាយើងជាឪពុកម្ដាយ right ហើយយើងតែទុំតែ deliver កូនម្នាក់អញ្ចឹងកូនហ្នឹងគាត់យំរហូតយើងអត់ដឹងថាគាត់ clean ឬក៏គាត់ងុយគេឬក៏គាត់អីទេប៉ុន្តែយើងត្រូវ be ready to offer those resources ហើយ try ថាឥឡូវបើសិនដូចថាយើងឲ្យទៅដោះគោញ៉ាំតើគាត់បាត់យំអត់យើងឲ្យគាត់គេងតើគាត់បាត់យំអត់ so ហើយប៉ុន្តែគាត់អាចឈឺបានទេឬក៏បើសិនជាគាត់នៅតែយំទៀតគឺយើងពិបាកចិត្តហ្មងអញ្ចឹងយើងធ្វើឲ្យគាត់ឆាប់បាត់យំប៉ុន្តែយើងក៏អត់ដឹងដែរថាយើងត្រូវធ្វើអីដោយសារតែយើងជាឪពុកម្ដាយមួយថ្មីអញ្ចឹង I think I would ប្រៀបធៀប this to the situation crisis ហ្នឹងដូចថាកូនហ្នឹងពងយំហើយall the stakeholder គឺគាត់ជាកូនទុយរបស់យើងអញ្ចឹងគាត់ក៏អត់ដឹងថាគាត់ត្រូវធ្វើម៉េចយើងក៏អត់ដឹងថាត្រូវធ្វើម៉េចប៉ុន្តែយើងជាឪពុកម្ដាយយើងត្រូវតែត្រៀមនៅ resource គ្រប់បែបយ៉ាងដើម្បីឲ្យគាត់ប៉ុន្តែ make sure ថាគាត់អត់ឈឺទេយើងបារម្ភពីគាត់អញ្ចឹងអារម្មណ៍មួយដែលគិតពីគាត់រហូតហ្នឹង should be that feeling I don't know if I explain it enough it is way more than enough yeah តែអីដែលមិនតាន់ enough ពីព្រោះ Sivhuang example is just one baby right it's so many and then like babies now you have millions of babies កូនភ្លោះ10ក្នុងពេលតែមួយអញ្ចឹងហើយគាត់យំតាណាគ្នាអញ្ចឹងយើងត្រូវធ្វើម៉េចហើយយើងស្រឡាញ់គាត់យើងគាត់អាចទុកគាត់ចោលបានទេហើយគាត់ក៏អាចឈឺអត់អាចទុកឲ្យគាត់ឈឺបានដែរឧទាហរណ៍បើសិនគាត់ក្តៅខ្លួនតែបន្តិចត្រូវយកគាត់ទៅព្យាបាល right ប៉ុន្តែយើងមានច្រើនអញ្ចឹងយើងត្រូវធ្វើម៉េចហើយអ៊ំមកជួយ maybe that's why you have the team exactly so yeah បងគិតថាសំណួរដែលសួរទាំងអស់នេះ we almost enough for people to just have a glance of feeling how does it feel not only how does it feel like but what does it feel like to be the leader of one of the most intensive industry which is food delivery specifically in your company Foodpanda right so ឥឡូវបងគាត់តែចង់ចំណាយពេលវេលាប្រហែលនាទីចុងក្រោយជជែកតាក់ទងជាមួយនឹង well-being បន្តិច even we got to connect so personally but also want the audience to understand how do you deal with that from your own words អញ្ចឹងតែប៉ុន្តែសំណួរនេះបង put in perspective we understand each other but Bong really want to ask from the audience perspective have you ever exhausted at all physically mentally and emotionally បើថាអត់គឺ it's a lie right yeah so yes of course there were moments that you wanted to give up yeah so how did you cope with that
I think maybe there are two main powers that keep me going. I think first is the understanding from my family and loved ones, including friends, that supporting me to go through all of this. Secondly, I think it's because the meaning of the work. So you know that you are doing something. It's not easy. It's hard, it's challenging, it can be intensive, you can be very tired, but you know if you know it creates value to many people. And if you can deal with it, if you can go through it, you would mentally and I mean feel very satisfied in what you're doing, because you know what you are doing is providing a lot of value, not only to yourself, to the team, to the family, but to many people, even though you are at the back scene. But it's a great feeling that you are contribute to the society as well in another form, although you are not frontline soldiers like our doctors, our nurse, our riders, but you are actually also involved in this kind of សង្គ្រោះដូចជាធ្ងន់ពេកដូចថា involve all of this ការខំប្រឹងប្រែងដើម្បីនៅពេលដែលមានវិបត្តិអីមួយគឺយើងបានបញ្ចេញជាកម្លាំងទៅឲ្យសង្គមវិញដើម្បីឆ្លងកាត់រឿងនឹងជាមួយគ្នាទោះបីជាវាតិចតួចក៏ដោយ So I think that also linked to my value in education at first when we talk about it នៅពេលហ្នឹងគឺជាខ្ញុំនៅពេលហ្នឹងគឺជាពេលដែលខ្ញុំប្រើចំណេះដឹងដែលខ្ញុំមាន contributing to the society in the way I can នៅពេលដែល society is in a crisis. That's lovely. So the value there, and also the value in my work and the understanding and support from people around me is actually the two main powers that keep me going and like still at least make me feel that if anything can go wrong, I try my best. Already. So it's wonderful that Bong got to interview you, but most importantly, you know, I'm feel so proud, you know, to always call you my sister. And also I want to thank to you and all of the great men and women who worked tirelessly with you this entire 2 years and continue to work more and more, you know, to help provide the service that a lot of people, including myself and most of us need. So thank you for that, and Bong feel very proud. Thank you for this opportunity to elaborate, although through today too. Thank you, Bong. អរគុណអូន អរគុណ Bye.